ម្មាបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel Cake Money Online អូខេហ្នឹងហើយខ្ញុំកន្លែងមួយយប់នេះលែងរវល់អូខេហ្នឹងហើយឥឡូវខ្ញុំចាប់ដើមធ្វើវីដេអូវិញហើយដោយសារមួយយប់ហ្នឹងខ្ញុំរវល់តិចតួចរឿងបញ្ហាផ្ទាល់ខ្លួនតិចតិចតិចតួចអូខេហ្នឹងហើយឥឡូវថ្ងៃនេះខ្ញុំមក review តទៅអំពីការចុះឈ្មោះជាមួយ website នេះដើម្បីរក Bitcoin free ជាមួយនឹង website ហ្នឹងអូខេហ្នឹងហើយមានប្រូប្រូខ្លះដែលគាត់ចង់ឲ្យខ្ញុំធ្វើការដកលុយចេញពី website អញ្ចឹងណាអូខេដោយសារតែខ្ញុំអត់ទាន់មានលុយដាក់នៅក្នុង website អញ្ចឹងគឺខ្ញុំអត់ទាន់អាចដកលុយបានលុយខ្ញុំគ្រប់ចំនួនដកឲ្យតែខ្ញុំត្រូវការដាក់លុយចូលទៅក្នុង website ហ្នឹងអញ្ចឹងខ្ញុំអត់ទាន់មានអញ្ចឹងខ្ញុំក៏អត់ទាន់បានធ្វើវីដេអូបង្ហាញពួកម៉ែបងប្អូនទាំងគ្នាដើម្បីឲ្យថាជឿជាក់ជាមួយនឹង website មាននឹងថាដកលុយបានអត់អូខេដោយសារតែ website ដែលខ្ញុំបង្ហាញនៅក្នុងវីដេអូគឺអាចដកលុយបានទាំងអស់អូខេហ្នឹងហើយដោយសារតែខ្ញុំបានឃើញប្រូប្រូដែលគាត់ដកលុយបានអញ្ចឹងទៅបានខ្ញុំឃើញទៅខ្ញុំមកយកមក revenue ឲ្យពួកម៉ែបងប្អូនទាំងគ្នាបានទស្សនាទៅមើលបានមើលទាំងអស់គ្នាទៅឲ្យដឹងថាពីរបៀបដែលរលួយជាមួយ website ហ្នឹងអូខេហ្នឹងហើយតើឥឡូវយើងទុកចោលដំណឹងសិនតើឥឡូវយើងចូលមកកាន់ website ថ្មីដើម្បីរលួយ free ជាមួយ website ហ្នឹងអូខេហ្នឹងហើយគឺ website នេះគឺរក Bitcoin free នៅកន្លែងនេះដូចថាខ្ញុំទៅចោះឈ្មោះមិញឯងជាមួយ website ហ្នឹងនិយាយត្រូវមានពួកម៉ែបងប្អូនទាំងគ្នាត្រូវគប់ពីអាឡៃ Bitcoin នេះឡៃ Bitcoin នេះគប់ពីនៅពេលពួកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះតាម link របស់ខ្ញុំនឹងមកគឺវាលោតមកទម្រង់បែបនេះដើម្បីឲ្យពួកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះអូខេហ្នឹងហើយគឺវាច្បាស់ជាលោតទម្រង់បែបនេះដើម្បីពួកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះអញ្ចឹងពួកម៉ែបងប្អូនទាំងគ្នាយក link Bitcoin ហ្នឹងយកមក copy ខាងលើមកហើយខាងក្រោមហ្នឹងត្រូវដាក់លេខកូដអូខេលេខសុតអូមកថា6789អញ្ចឹងណាឲ្យគ្រប់6ខ្ទង់មកហើយចុចពាក្យខាងក្រោមនេះទៅគឺចុះឈ្មោះជាមួយ website ហ្នឹងបានហើយអូខេគឺមានតែប៉ុណ្្នឹងទេការចុះឈ្មោះជាមួយ website ហ្នឹងតើឥឡូវយើងចូលទៅក្នុង website ហ្នឹងទាំងអស់គ្នាហ្នឹងហើយគឺ website ហ្នឹងគឺនិយាយទៅនេះគឺចំនួន Bitcoin របស់យើងអូខេចំនួន Bitcoin របស់យើងហើយនៅខាងក្រោមមួយនេះគឺពួកម៉ែបងប្អូនទាំងគ្នាអាចយក link នៅខាងក្រោមនេះដើម្បីទៅណែនាំសមាជិកដើម្បីឲ្យនេះកម្លាំង Bitcoin របស់យើងនឹងវាដើរលឿនអូខេហ្នឹងហើយគឺងាយស្រួលទេជាមួយនឹងការណែនាំប្រាប់សមាជិកទៅគឺពួកម៉ែបងប្អូនទាំងគ្នានេះបើសិនជានៅពេលដែលចុះឈ្មោះហើយលុតជាទម្រង់បែបហ្នឹងពួកម៉ែបងប្អូនទាំងគ្នាអាចចុចពាក្យឡើងថាពាក្យ account នេះដើម្បីចូលទៅក្នុង website ហ្នឹងអូខេដំបូងឃើញទម្រង់ចឹងយើងមិនអាចមើលបានជាទម្រង់ចាស់យើងអាចចុចឡើងពាក្យ account មិនទៅគឺវានឹងចេញទម្រង់ចឹងហើយអូខេមួយទៀតនេះចំនួន002 BTC ហ្នឹងគឺយើងអាចដកលុយបានចេញពី website ហ្នឹងហើយអូខេ
បើសិនយើងមានចំនួនប៉ុណ្ណឹងហ្នឹងហើយបើសិនយើងអត់មានទេគឺយើងអាចរងចាំនៃការដកជាមួយនឹង website មួយហ្នឹងទៀតអូខេហ្នឹងហើយគឺ website មួយហ្នឹងក៏អត់មានច្រើនដែរដែលចង់មកប្រាប់ពួកម៉ែបងប្អូនទាំងគ្នាអូខេគឺមានតែប៉ុណ្្នឹងទេអូខេបើសិនជាចូលចិត្តអាចជួយចុច like ហើយនឹងជួយចុច subscribe អ្នកមួយហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូដែលថ្មីៗពី channel K នេះ online អូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ